្រិមិត្តដែលនិយមតាមដានស្ដាប់រមៀនចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាឡានទៅបនឹងទីងជិះមិនទាន់បានប៉ុន្មានផងចោលលួចបាទម្ចាស់ឡានប្រកាសជូនសុគន10000ដុល្លារបើសិនជាឃើញឡានរបស់គាត់បាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានជ្រាបហើយពាក់ព័ន្ធជាមួយនឹងស្ត្រីម្នាក់បាទបានបាត់ឡានមកលួចស៊ីបាទ300ពណ៌សសេរីឆ្នាំ2019មួយគ្រឿងបាទនៅពេលថ្មីថ្មីនេះដែលចោលចូលលួចរហូតដល់ក្នុងផ្ទះហើយបាទនៅក្នុងការបាត់ឡាននេះផងដែរធ្វើឲ្យម្ចាស់មានការសោកស្ដាយយ៉ាងខ្លាំងពីព្រោះថារថយន្តទើបនឹងទិញមិនទាន់បានប៉ុន្មានផងលោកចៅមិនប្រណីក៏លួចតែម្ដងបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like កាលពីវេលាម៉ោង4បាទព្រឹកថ្ងៃទី27ខែតុលាឆ្នាំ2019កន្លងទៅមានករណីចោរលួចរថយន្តមកលួច CRX300 ពណ៌សសេរីឆ្នាំ2019មួយគ្រឿងយកចេញទៅដោយសុវត្ថិភាពបង្កឲ្យមានការភ្ញាក់ផ្អើលជាខ្លាំងបន្ទាប់ពីម្ចាស់រថយន្តរោគរថយន្តខ្លួនមិនឃើញហើយពេលទៅបើកមើលកាមេរ៉ាសុវត្ថិភាពទើបដឹងថារថយន្តត្រូវបានចោរលួចយកទៅបាត់ហេតុការណ៍បង្កឲ្យមានការភ្ញាក់ផ្អើលខាងលើមានទីតាំងស្ថិតនៅឃ្លាំងរថយន្តមួយកន្លែងមានឈ្មោះ285បាការ៉ាស់បា285បាឃ្លាំងលក់រថយន្តនៅក្នុងភូមិបាព្រះស្រែស្រុកឧដុងខេត្តកំពង់ស្ពឺក្រោយពីបានកើតហេតុម្ចាស់រថយន្តបានប្រកាសស្វែងរកតាមបណ្ដាញទំនាក់ទំនងសង្គម Facebook ដោយឲ្យបងប្អូនលោកពូអ្នកមីងអ៊ំប្រុសអ៊ំស្រីជួយចែករំលែកហើយបានឃើញរថយន្តម៉ាកលុយស៊ីរបស់គាត់ RX300 ពណ៌សដែលមានស្លាកលេខភ្នំពេញបា BJ4959សូមជួយតាក់ទងមកកាន់លេខទូរស័ព្ទ012 98 87 76 068 9905និង55នេះបើគាត់នឹងជូនជាសុគន្ធរហូតដល់10000ដុល្លារសហរដ្ឋអាមេរិកឯណោះបាទនេះគឺជារថយន្តរបស់បាគាត់ដែលបានបាត់គឺជាប្រភេទរថយន្តម៉ាកលុយស៊ីបាសម្រិបាសេរីទំនើបមួយគ្រឿងបាដែលមានសេរីឆ្នាំ2019ឯណោះហើយបាពិតជាស្រស់ស្អាតមែនតែនប៉ុន្តែលោកចៅឃើញស្អាតបាឃើញទំនងបាលោកក៏បានលួចយកទៅបាត់បាទហើយបើសិនជាបងប្អូនបានឃើញបាទសូមតាក់ទងមកម្ចាស់រថយន្តផ្ទាល់បាទដើម្បីឲ្យគាត់បានទទួលរថយន្តគាត់វិញពីព្រោះថាបាទលុយមានបាក់នៅក្នុងការរស់ណាស់ទម្រាំនឹងបានហើយទិញបានហើយបែរជាបាទលោកចៅលោកលួចទៅវិញបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ឆានែលខ្ញុំបាទសូមអរគុណនិងសូមគោរពលា